우리 웨스터민스터 소요리 문답 공부하고 있습니다. Xin chào đào ngày ở mê riêng bảo dương cư dương cùng phong tại riêng ông Phi sầm nô chầm lại cô lịch thị Westminster 네, 오늘은 우리 그동안 배웠던 내용들 복습하는 시간 갖도록 하겠습니다. สำหรับ ថ្ងៃនេះយើងអត់រៀនមេរៀនថ្មីទេគឺយើងរំលឹកមេរៀនចាស់ដែលយើងធ្លាប់រៀនពីមុនមក 예, 어, 자, 여기 표가 있어요. បងប្អូនគ្នាមើលតារាងរបស់យើងវារញ៉េរញ៉ៃបន្តិច 한번 쭉 보겠습니다. គឺយើងនឹង 어, មើលតារាងហ្នឹងគឺតាមពិតទៅតែយើងចេះហើយយើងរៀនហើយហី 네, 첫 번째는 사람의 주된 목적에 대해서 배웠고요. អញ្ចឹងអ្វីយើងរៀនដំបូងគឺយើងរៀនអំពីលេខ1នេះគោលបំណងចម្បងរបស់មនុស្ស 네, 두 번째는 유일한 규칙, 성경에 대해서 배웠습니다. ហើយទី2យើងបានរៀនអំពីព្រះគម្ពីរគឺក្រឹតវិន័យតែមួយគត់ 세 번째는 성경이 가르치는 것에 대해서 배웠는데요. ហើយចំណុចទី3ដែលយើងរៀនហ្នឹងគឺយើងបានរៀនពីអ្វីដែលព្រះគម្ពីរបង្រៀនយើង 네, 성경이 가르치는 것은 두 가지인데, 우리가 사람이 하나님에 대해서 믿어야 될 것과 អញ្ចឹងអ្វីដែលព្រះគម្ពីរបង្រៀនយើងគឺមានពីរទី1គឺអ្វីដែលមនុស្សជឿអំពីព្រះជាម្ចាស់ 그리고 두 번째는 하나님께서 사람에게 요구하시는 그 의무에 대해서 우리가 배울 겁니다, 앞으로. ហើយចំណុចទី2យើងអត់ទាន់រៀនទេគឺយើងនឹងរៀននៅពេលក្រោយគឺតកតងនឹងកាតព្វកិច្ចដែលព្រះជាម្ចាស់តម្រូវឲ្យមនុស្សធ្វើ 네, 요거는 이제 뭐 십계명도 있고 주기도문 그리고 세례, 성찬 등이 있어요. អញ្ចឹងអ្វីដែលព្រះអង្គតម្រូវឲ្យយើងធ្វើហ្នឹងមានដូចជាការគោរពបទបញ្ញត្តិទាំង10ប្រការការអធិដ្ឋានបែបព្រះអង្គម្ចាស់រួមមួយក៏ការធ្វើពិធីជាមួយទឹកផ្សេងៗ 예, 이 성경에서 가르치는 것이 두 가지인데, 특별히 우리 하나님에 대해서 알아가야 될 것은 이제 하나님과 그리고 하나님의 작정이 있습니다. អញ្ចឹងអ្វីដែលព្រះគម្ពីរបង្រៀនយើងអំពីអ្វីដែលយើងត្រូវជឿអំពីព្រះជាម្ចាស់យើងបានរៀនហ្នឹងគឺមានរៀនអំពីព្រះជាម្ចាស់ហើយមួយទៀតគឺការកំណត់ទុករបស់ព្រះជាម្ចាស់ 이 하나님에 대한 거는 하나님은 어떤 분이신가? ចំណុចដែលយើងរៀនអំពីព្រះជាម្ចាស់គឺទី1គឺយើងរៀនថាតើព្រះជាម្ចាស់មានជាអង្គដូចម្ដេច 그리고 하나님은 유일하신 분이시다. ហើយយើងក៏រៀនដឹងទៀតថាព្រះជាម្ចាស់គឺជាព្រះតែមួយអង្គ 그리고 하나님은 성부, 성자, 성령 삼위일체 하나님이시다. ហើយចំណុចមួយទៀតដែលយើងរៀនពីព្រះជាម្ចាស់គឺថាព្រះជាម្ចាស់គឺជាព្រះដ៏ជាព្រះត្រៃឯក 우리가 하나님에 대해서 알아야 되는데 또 하나님의 작정에 대해서도 우리가 배웠습니다. ហើយយើងក៏បានរៀនអំពីការកំណត់ទុករបស់ព្រះជាម្ចាស់ដែរ 그래서 하나님의 작정이란 무엇인가에 대해서도 배웠고 នៅចំណុចហ្នឹងយើងបានរៀនថាតើការកំណត់ទុករបស់ព្រះជាម្ចាស់គឺជាអ្វី 하나님이 작정한 것을 어떻게 실행하시는가에 대해서 배웠죠. ហើយចំណុចមួយទៀតដែលយើងរៀនគឺថាតើព្រះអង្គបានអនុវត្តការកំណត់ទុករបស់ទ្រង់ដូចម្ដេច 하나님의 작정의 실행은 창조와 섭리가 있다고 했습니다. ការដែលព្រះអង្គអនុវត្តការកំណត់ទុករបស់ទ្រង់មានពីររបៀបគឺព្រះអង្គធ្វើការបង្កើតនិងធ្វើអភិបាលកិច្ច 그래서 창조란 무엇인가에 대해 배웠고 ហើយកន្លែងការបង្កើតហ្នឹងគឺយើងបានចែកជាពីរផ្នែកទៀតគឺការបង្កើតគឺជាអ្វី 특별히 하나님이 사람을 어떻게 창조하셨는지 배웠습니다. ហើយមួយទៀតគឺការបង្កើតមនុស្ស 그리고 섭리가 있는데 섭리란 무엇인가? ហើយចំណុចតកតងនឹងអភិបាលកិច្ចហ្នឹងដែលយើងបានរៀនថាតើអភិបាលកិច្ចជាអ្វី 그리고 사람을 향한 특별한 섭리에 대해서 지난주에 배웠습니다. ហើយនៅសប្តាហ៍មុនហ្នឹងគឺយើងបានរៀនអំពីអភិបាលកិច្ចពិសេសសម្រាប់មនុស្ស 우리가 그동안 이 크게 12문제를 배웠어요. 이제 표로 하면은 지금 배운 것과 같습니다. និយាយទៅកន្លងមកយើងបានរៀនបាន12ចំណុចយើងឃើញមានលេខរៀងលោកគ្រូដាក់ហ្នឹងគឺមាន12ចំណុចហ្នឹងហើយបើយើងរៀបជាតារាងគឺយើងរៀបបានតារាងបែបនេះ 예, 뒤에 다시 한번 복습하도록 하고요. 첫 번째부터 하나씩 다시 자세히 살펴볼게요. យើងនឹងរំលឹកវាម្ដងមួយចំណុចឡើងវិញទាំងអស់គ្នានឹកពីអ្វីយើងបានរៀនកន្លងមក 자, 사람을 향한 사람이 가져야 될 인생의 최고의 목적, 주된 목적은 무엇인가요? យើងចំណុចទី1ដែលយើងបានរៀនគឺសួរថាតើគោលបំណងចម្បងរបស់មនុស្សជាអ្វី
네, 그것에 대한 답은 사람의 주된 목적은 하나님을 영화롭게 하는 것과 그리고 영원토록 그분을 하나님을 즐거워하는 것이다, 사랑하는 것이다 라고 했습니다. នេះចម្លើយរបស់សំណួរហ្នឹងគឺថាគោលបំណងចម្បងរបស់មនុស្សគឺថ្វាយសេរីរុងរឿងដល់ព្រះជាម្ចាស់និងរីករាយឬមកមានអំណរជាមួយព្រះអង្គអស់កលជានិច្ច 우리 인생의 목적이 뭐 돈을 많이 벌고 성공하고 잘 먹고 잘 사는 데 있는 것이 아니에요. ចឹងមានន័យថាគោលបំណងក្នុងសម្រាប់មនុស្សយើងម្នាក់ៗតាមពិតគោលបំណងនៃជីវិតរបស់ពួកយើងមិនមែនជាការដែលខំរកលុយឲ្យបានច្រើនឬមួយក៏ខំមិនរកឲ្យបានស្រួលនោះទេ 예, 자녀가 부모와 함께 있을 때 행복하듯이 우리 사람은 하나님을 가까이 하고 하나님을 즐거워하고 사랑하는 것이 가장 큰 행복입니다. ដូចតែកូនក្មេងវាអាចមានសុភមង្គលវាអាចសប្បាយទោះតែវានៅជាមួយឪពុកម្ដាយដូចគ្នាចឹងសម្រាប់ពួកយើងជាមនុស្សនោះត្រូវតែយើងនៅជាមួយនឹងព្រះជាម្ចាស់ដែលជាអ្នកបង្កើតយើងទើបយើងមានសុភមង្គល 예, 그래서 고린도전서 10장 31절에 이렇게 말씀하죠. ចឹងហើយបាននៅក្នុងគម្ពីរកូរិនតូសចំពុកទី10ខទី31បានចែងដូចនេះសូមភ័ក្រជួយអានមួយ ដូច្នេះទោះបើអ្នកបរិភោគឬផឹកឬធ្វើអ្វីក៏ដោយចូរធ្វើអ្វីៗទាំងអស់សម្រាប់ជាសិរីល្អដល់ព្រះចុះ 예, 그러면 우리가 어떻게 해야 하나님을 영화롭게 하고 또 즐거워할 수 있을 것인가? 하나님께서 우리에게 그 방법을 알려주기 위해서 이제 어떤 규칙을 주셨나요? 이게 두 번째 질문이었습니다. ជាងសំណួរបន្ទាប់គេសួរបន្តមកទៀតថាអញ្ចឹងតើយើងត្រូវធ្វើម៉េចទើបអាចថ្វាយសេរីរុងរឿងនិងរីករាយជាមួយព្រះអង្គបានហើយតើព្រះជាម្ចាស់បានប្រទានបញ្ញត្តិអ្វីដើម្បីឲ្យយើងដឹងពីរបៀបថ្វាយសេរីរុងរឿងនិងរីករាយជាមួយព្រះជាម្ចាស់អស់កលជានិច្ច 그래서 하나님께서 말씀으로, 즉 구약과 신약 성경에 이 담겨 있는 말씀이 어떻게 우리가 하나님을 영화롭게 하고 또 영원토록 즐거워할 수 있는지 우리에게 알려주시는 유일한 규칙입니다. នឹងចម្លើយនោះគឺថាចម្លើយនោះគឺព្រះបន្ទូលរបស់ព្រះជាម្ចាស់ពោលគឺព្រះបន្ទូលដែលមាននៅក្នុងព្រះគម្ពីរបរិសុទ្ធសញ្ញាចាស់និងសញ្ញាថ្មីជាបញ្ញត្តិតែមួយគត់ដែលបង្ហាញពីរបៀបថ្វាយសេរីរុងរឿងនិងមានអំណរជាមួយព្រះជាម្ចាស់អស់កលជានិច្ច 예, 우리가 우리 생각대로 우리 마음과 우리 방법대로 하나님을 섬기는 것이 아니라 하나님께서 원하시는 대로 하나님을 예배하고 하나님께 순종해야 되는 거죠. ចឹងវាមានន័យថាយើងថ្វាយបង្គំព្រះជាម្ចាស់យើងបម្រើយើងជឿព្រះជាម្ចាស់មិនមែនជឿតាមចិត្តខ្លួនឯងជឿតាមវិធីដែលខ្លួនឯងគិតនោះឡើយតែយើងត្រូវតែជឿព្រះអង្គតាមវិធីដែលព្រះអង្គប្រាប់យើង 예, 하나님께서 우리에게 말씀을 주셨는데 그게 성경 말씀이죠. 말씀을 우리가 잘 읽고 말씀에 순종해서 하나님을 섬겨야 됩니다. អញ្ចឹងហើយយើងត្រូវតែព្យាយាមអានព្រះបន្ទូលព្រះគម្ពីរដែលព្រះអង្គបានប្រទានឲ្យយើងហើយឲ្យយើងបម្រើព្រះអង្គតាមការបង្រៀននៅក្នុងព្រះគម្ពីរ 우리 디모데후서 3장 16절 17절 말씀 ចឹងយើងមើលខគម្ពីរនេះសូមតូជួយអានមួយ ទីម៉ូថេខ្សែទី2ចំពុក3ខ16 17គ្រប់ទាំងបទគម្ពីរព្រះទ្រង់បានបញ្ចេញព្រះវិញ្ញាណមកដោយតែងហើយមានប្រយោជន៍សម្រាប់ការបង្រៀនការរំលឹកឲ្យដឹងខ្លួនការកែតម្រង់និងការបង្ហាត់ខាងឯសេចក្តីសុចរិតដើម្បីឲ្យអ្នកសំណប់របស់ព្រះបានគ្រប់លក្ខហើយមានចំណេះសម្រាប់ធ្វើការគ្រប់ចម្ពោះអាមែន 아멘. 그래서 우리가 성경을 통해서 하나님을 알아가고 또 하나님께서 우리에게 원하시는 것이 무엇인지 알아야 합니다. តាមយើងត្រូវតែដឹងពីអ្វីដែលព្រះអង្គបរៀនតាមរយៈព្រះគម្ពីរហើយយើងដឹងថាតើព្រះអង្គចង់ឲ្យយើងធ្វើអ្វីតាមរយៈព្រះគម្ពីរដែរ 그 질문이 세 번째 질문입니다. 우리 신구약 성경이 주로 가르치는 것, 즉 규칙은 무엇일까요? 인데요. ចឹងចង់ចំណុចហ្នឹងសំណួរទី3បានលើកឡើងគឺថាគេសួរថាតើព្រះគម្ពីរបរិសុទ្ធមានទាំងសញ្ញាចាស់និងសញ្ញាថ្មីហ្នឹងបង្រៀនអំពីបទបញ្ញត្តិអ្វី 예, 성경이 주로 가르치는 것은 사람이 하나님에 대해서 믿을 것과 그리고 하나님께서 사람에게 요구하시는 의무입니다. គឺបញ្ញត្តិនោះគឺថាអ្វីដែលព្រះគម្ពីរបង្រៀនយើងគឺអំពីអ្វីដែលមនុស្សយើងត្រូវជឿអំពីព្រះជាម្ចាស់និងកាតព្វកិច្ចដែលព្រះជាម្ចាស់តម្រូវឲ្យមនុស្សធ្វើ 네. 자, 여기까지 다시 한번 그 그림을 볼게요. 첫 번째, 인간의 주된
인생의 목적, 하나님을 영화롭게 하고 하나님을 즐거워하는 것이다. 그다음에 Chứ dương mà mơ tà ràng bao dương với dương màu ở cô việc chỉ rụt hiểm chân dương vậy mình cô đầm nón chầm bong được bong mình nú chầm được tim muối cô bầm nón chầm bong được bong mình nú chầm lại bao biết cứ thế cô bầm nón chầm bong được bong mình nú cứ đảm bấy thoai sợi đông rướng nâng rít ria chầm mùi bẹt chầm chả. 두 번째는 하나님께서 우리에게 주신 유일한 규칙, 그것은 바로 성경이다. Cái núi tiếp tiếp cứ ha cất bị nay tại môi cốt đại bẹt chầm chả và tiên ao dương cứ bẹt cùng pi. 그리고 그 성경이 가르치는 것은 바로 하나님에 대해서 믿을 것과 하나님께서 우리에게 요구하시는 의무라고 방금 배웠죠. Chứ mà với đại bẹt cùng pi man mong riêng dương chỉ tu tấu cứ miên pi này ti muối cứ ở với đại monu dương chứ ở pi bẹt chầm chả hai ti pi cứ kata bằng cách đại bẹt chầm chả đầm rấu oi monu thơ. 네, 우리가 하나님에 대해서 이제 세 가지가 있습니다. 4번, 5번, 6번 질문이 있습니다. nó bây giờ chúng nó tốt cứ dương mà mơ tha ta dương riêng làm pipre chi mà chán trong người miền bục bay sầm núa cứ bị sầm núa tị 4 đo sầm núa tị 6 네, 하나님은 어떤 분이신가? cứ sầm núa tị 4 cứ tha pre chi mà chán chỉ ông đôi mà đấy. 네, 하나님은 한 분밖에 안 계시다. 유일하신 하나님이다. hay pre ông cứ chỉ pre tại môi cốt. 그리고 성부, 성자, 성령 삼위일체 하나님이 있습니다. Petrung cứ chỉ pre tại ai. 다시 한번 또 4번부터 배워볼게요. 4번. 하나님은 어떤 분이신가요? Nhưng dương mà mơ lùm ớt bị sầm núa tị 4 và to tiết xua cái xua tha ta pre chi mà chán chỉ ông đôi mà đấy. 자, 하나님은 영이신데 하나님의 존재와 지혜와 권능과 거룩하심, 그리고 공의와 인자와 진실하심 등이 무한하다, 한계가 없고 영원하다, 그리고 변하지 않는다입니다. Nhưng dùng lại cứ tha pre chi mà chán cứ chịu nhiên ắt thiệp nó lại nó dương ai vô tha chỉ vật tầm miễn ắt thiệp bạch nhá được thiệp body shot thiệp sụp rất xịt đấy meta nâng xịt đấy small strong rồi bỏ pre óng thâm miên anh cầm nọt vì mình trai pro hơi occultic. 네, 그런데 성경을 보면 하나님이 눈이 있다, 뭐 귀가 있다, 손이 있다 그런 표현이 가끔 나와요. có vấn đề bây giờ anh ra cầm pi nhưng khơi miên kho cầm pi khác ban cho là nè tha pre chi mà chán miên pre net miên pre cam miên tự chịu miên muat ấy chẳng. 근데 진짜 하나님이 뭐 눈, 코, 입, 손이 있다는 것이 아니라 우리 사람들이 잘 이해할 수 있도록 그렇게 비유적으로 표현하신 겁니다. Chúng ta đại preของปีเลิกดังแบบนึกมาหมายจ้องปัจจัยท่าpre chi mà chán miênพนัยมินมดมินจมูกโดดdươngเตะก็vấn đề preของปีก็ตามแบบนึกคือดับใบเอาหมุนdương nghe rồi vì chỉ ca priệp thiệp 때. 네, 요한복음 4장 24절 보면 하나님은 영이시고 예배하는 자는 영과 진리로 예배해야 된다라고 말씀하고 있습니다. Nhưng mà nó không ở căn Gioan trong Phúc 4 câu thì 24 màនិយាយដូចនេះថាព្រះវិញ្ញាណព្រះជាវិញ្ញាណហើយអ្នកណាដែលថ្វាយបង្គំព្រះអង្គត្រូវតែថ្វាយបង្គំដោយវិញ្ញាណនិងសេចក្តីពិត. 예, 다섯 번째 질문은 하나님 한 분 외에 하나님이 또 더 있을까요? 라는 질문인데요. Nhưngសំណួរបន្ទាប់គេសួរទៀតថាតើក្រៅពីព្រះជាម្ចាស់នៅមានព្រះផ្សេងទៀតទេ? 이것에 대한 성경적인 대답은 살아계시고 참되신 하나님은 여호와 하나님 오직 한 분밖에 안 계신다입니다. ប៉ុន្តែចម្លើយដែលយើងអាចរកឃើញនៅក្នុងព្រះគម្ពីរគឺថាព្រះជាម្ចាស់ដែលពិតនឹងមានព្រះជន្មគង់នៅមានតែព្រះជាម្ចាស់ដ៏ជាព្រះយេហូវ៉ាមួយអង្គប៉ុណ្ណោះ. 네, 여러분 아빠 엄마가 친아빠 친엄마가 오직 한 분씩밖에 안 계신 것처럼 우리 사람을 만드신 하나님도 많은 신들이 있는 것이 아니라 오직 여호와 하나님 한 분밖에 안 계십니다. ដល់គ្នាដូចគ្នាដែលពួកយើងម្នាក់មានម៉ាក់តែម្នាក់មានប៉ាតែម្នាក់មិនមាននរណាម្នាក់អាចមានប៉ា2នាក់ឬម៉ាក់2នាក់ដូចគ្នាសម្រាប់ព្រះជាម្ចាស់ដែលបង្កើតយើងមកក៏មានតែមួយអង្គដែរ. 예, 우리 신명기 6장 4절 말씀. យើងមើលគម្ពីរចោទយកថាចំពុកទី6ខទី4មែងជួយអានមួយ. ចូលស្ដាប់ចុះអោអ៊ីស្រាអែលអើយព្រះយេហូវ៉ាជាព្រះនៃយើងគឺជាព្រះយេហូវ៉ាតែមួយអង្គគត់. 아멘. 그러면 이 하나님이 이스라엘이 믿는 그 사람들의 하나님이실까요? យើងសួរថាតើព្រះជាម្ចាស់គឺជាព្រះដែលបនសាអ៊ីស្រាអែលទេឬ? 네,
물론 하나님께서는 아브라함을 부르시고 또 야곱을 통해서 이스라엘을 이루셨지만 그것은 하나의 시작점, 모델로 시작하신 것이죠. ប៉ុន្មានតែព្រះជាម្ចាស់បានត្រាស់ហៅលោកអាប់រ៉ាហាមបន្ទាប់មកដូចជាដល់អ៊ីសាកយ៉ាកុបអីហើយបន្ទាប់មកបង្កើតបានជាប្រទេសអ៊ីស្ប៉ាត្រាស់ហៅប្រទេសអ៊ីស្រាអែលតែវាគឺជាគ្រាន់តែជាចំណុចផ្ដើមនៃប្រវត្តិសាស្ត្រដែលព្រះអង្គបង្កើតទៅនោះ 하나님께서 이 지구와 모든 것들을 만드셨고 우리 사람을 다 만드셨기 때문에 우리 하나님도 되시는 겁니다. ចឹងដោយសារតែព្រះអង្គគឺជាអ្នកបង្កើតចក្រវាលទាំងមូលបង្កើតអ្វីគ្រប់យ៉ាងបង្កើតពួកយើងទាំងអស់គ្នាអញ្ចឹងហើយបានជាព្រះជាម្ចាស់គឺជាព្រះជាម្ចាស់របស់ពួកយើងទាំងអស់គ្នា 예, 첫 번째 질문은 하나님의 신격에는 몇 위가 계신가요?인데요. គឺសំណួរសួរបន្ទាប់គេសួរបន្ទាប់គឺសួរពីព្រះជាម្ចាស់ដដែលគេសួរថាតើលក្ខណៈជាព្រះរបស់ព្រះជាម្ចាស់សម្ដែងចេញជាប៉ុន្មានអង្គ 이것에 대한 대답은 하나님의 신격에는 3위가 계신다. 즉 성부와 성자와 성령 3위가 계신다. 네, 하나님은 한 분이시다. 하나님은 같은 본질과 동등한 권능과 영광을 가지고 계신다입니다. ចឹងចម្លើយរបស់វាគឺថាលក្ខណៈជាព្រះរបស់ព្រះជាម្ចាស់សម្ដែងចេញជា3អង្គគឺ3អង្គមានព្រះវរបិតាព្រះរាជបុត្រានិងព្រះវិញ្ញាណបរិសុទ្ធ 3អង្គមែនប៉ុន្តែព្រះជាម្ចាស់មានតែមួយអង្គគត់ពួកនេះពោលយកជឿសេមានតែមួយអង្គគត់ហើយមានតែមួយអង្គហើយលក្ខណៈដើមរបស់ព្រះអង្គគឺដូចគ្នាប្រធានភាពនិងសេរីរុងរឿងរបស់ព្រះអង្គគឺស្មើគ្នាទាំងអស់ 네, 그래요. 우리가 솔직히 삼위일체 하나님 우리 지식으로 우리 이성으로 이해하기가 쉽진 않습니다. តាមបញ្ញារបស់យើងតាមការគិតរបស់មនុស្សយើងយើងពិបាកក្នុងការយល់អំពីអត្ថន័យនៃព្រះត្រៃឯកណា 네. 또 7번째 문제는 다시 한번 여기 복습하고 합니다. 자, 방금 우리가 이제 하나님은 어떤 분이신가 또 유일하신 분이다. 삼위일체 하나님이다 배웠습니다. យើងត្រឡប់មកមើលតារាងរួមរបស់យើងវិញយើងរៀនពីចំណុចដែលយើងរៀនអំពីព្រះជាម្ចាស់គឺមាន3ចំណុចថាតើព្រះជាម្ចាស់ជាអង្គដូចម្ដេចហើយព្រះជាម្ចាស់ជាព្រះតែមួយអង្គហើយតបមកព្រះជាម្ចាស់ជាព្រះត្រៃឯក 자, 그리고 우리가 지금부터는 이제 하나님의 작정, 그래서 작정이란 무엇이고 또 작정의 실행에 대해서 또 배워보도록 하겠습니다. ហើយបន្ទាប់មកយើងនឹងរៀនអំពីការកំណត់ទុករបស់ព្រះជាម្ចាស់ដែលមានចែកជាការកំណត់ទុកជាអ្វីហើយនឹងការអនុវត្តការកំណត់ទុក 또 특별히 또 작정의 실행에는 창조와 섭리가 있다고 했죠. ហើយដូចយើងបានរៀនអញ្ចឹងថាការកំណត់ទុកនោះវាមានចែកចេញការអនុវត្តការកំណត់ទុកចែកចេញជា2ទី1គឺការបង្កើតទី2គឺការអភិបាលកិច្ច 자, 다음 문제. 하나님의 작정이란 무엇일까요? ចឹងសំណួរបន្ទាប់គេសួរថាតើការកំណត់ទុករបស់ព្រះជាម្ចាស់ជាអ្វី 자, 하나님의 작정은 그의 영원한 목적으로 그의 뜻의 의논에 따른 것이며 또 하나님 자신의 영광을 위해서 모든 되어가는 것들 일들을 미리 정하신 것입니다. ចឹងចម្លើយរបស់វាគឺថាការកំណត់ទុករបស់ព្រះជាម្ចាស់ជាការកំណត់ទុកជាមុននៅរាល់កិច្ចការទាំងអស់សម្រាប់ជាសេរីរុងរឿងដល់ព្រះអង្គផ្ទាល់ស្របទៅតាមផែនការគោលដៅដ៏អស្ចារ្យនិងការពិគ្រោះយោបល់ឬក៏បំណងរបស់ព្រះជាម្ចាស់ 예, 다시 한번 이렇게 정리해서 말씀을 드리면 첫 번째 하나님의 작정은 하나님의 영원하신 목적, 즉 계획입니다. ចឹងបើយើងបញ្យល់ម្ដងទៀតមានថាការគោលបំណងដែលព្រះអង្គធ្វើការកំណត់ទុកនោះគឺដើម្បីសេរីរុងរឿងរបស់ព្រះអង្គ 두 번째 하나님의 작정은 성부, 성자, 성령 하나님, 이 세 하나님, 세 육격이 서로 의논해서 결정하신 것입니다. ហើយចំណុចទី2គឺថាព្រះជាម្ចាស់ដែលមាន3អង្គដែលមានព្រះវរបិតាព្រះរាជបុត្រានិងព្រះវិញ្ញាណបរិសុទ្ធនឹងគឺព្រះអង្គបានពិភាក្សាគ្នាពិគ្រោះយោបល់គ្នាធ្វើការសម្រេចការកំណត់ទុកនោះ 세 번째 하나님의 작정의 목적은 하나님 자신의 영광을 위한 것입니다. ចំណុចទី3គឺថាដើម្បីសេរីរុងរឿងរបស់ព្រះអង្គ 네 번째는 하나님의 작정을 하신 범위, 대상은 모든 것 그리고 모든 일입니다. ទី4ការកំណត់ទុករបស់ព្រះអង្គវាមានវិសាលភាពវាថាមានគ្រប់ទៅលើគ្រប់កិច្ចការទាំងអស់ហើយនឹងគ្រប់កម្មវត្ថុទាំងអស់ 두
이 하나님의 작정이 좀 어려운 부분이에요. ចឹងកន្លែងត្រង់ចំណុចការកំណត់ទុកនឹងវាពិបាកយល់បន្តិច 그래서 하나님이 작정하신 것에 따라서 우리 사람이 행동을 한다면 우리 인간에게 자유의지가 무슨 소용이 있겠냐. 그렇게 혼동할 수가 있습니다. ចឹងនៅពេលដល់ចំណុចហ្នឹងណាយើងអាចគិតថាយើងអាចនឹងវែងបន្តិចថាបើសិនជាមនុស្សយើងអនុវត្តគ្រប់យ៉ាងយើងធ្វើគ្រប់យ៉ាងទៅតាមការដែលព្រះអង្គបានកំណត់ទុកទាំងអស់ចឹងមនុស្សយើងមានសេរីភាពមកពីណា 지난번에 배웠던 내용인데 다시 한번 복습을 하면 하나님께서 사람을 꼭두가시처럼 아니면 로봇처럼 만드신 게 아니에요. ក៏មិនដូចយើងបានរៀនពីមុនមកអញ្ចឹងយើងរំលឹកឡើងវិញមកថាគឺព្រះជាម្ចាស់មិនបានបង្កើតមនុស្សយើងឲ្យដូចជាអាយ៉ងឬមួយក៏រ៉ូបូតនោះឡើយ 하나님께서 아담으로 하여금 선악과를 따먹도록 꼭두가시처럼 작정해서 일부러 시키게 하신 것이 아니라는 겁니다. ចឹងមានន័យថាព្រះអង្គមិនមែនបង្កើតអាដាមមកឲ្យដូចជាអាយ៉ងហើយបន្ទាប់មកបង្គាប់ឬកំណត់ទុកឲ្យអាដាមនឹងដល់ពេលក៏ទៅប្រព្រឹត្តអំពើបាបនោះទេ 어떤 사람은 아담이 선악과 못 먹게 하면 됐잖아요. 그렇게 말할 수 있는데 그렇게 하려면 로봇처럼 만들어야 됩니다. ចឹងមានអ្នកខ្លះគាត់និយាយថាមិនក៏ព្រះអង្គមិនព្រមធ្វើឲ្យអាដាមមិនអាចញ៉ាំផ្លែដឹងខុសត្រូវនឹងទៅប៉ុន្តែបើសិនជាព្រះអង្គធ្វើបែបហ្នឹងមែនមានថាព្រះអង្គលុះតែព្រះអង្គបង្កើតអាដាមមកអត់ធ្វើដូចជាមនុស្សយន្តដែលអាចបជាបានគ្រប់ពេលទេ 그러나 하나님은 하나님의 형상을 닮은 그 사람을 만드셨고 그 사람에게 자유의지를 주셨죠. ក៏ប៉ុន្តែសម្រាប់ព្រះជាម្ចាស់វិញគឺព្រះអង្គបានបង្កើតមនុស្សមកឲ្យមានសភាពឲ្យមានរូបអង្គដូចជាទ្រង់ហើយព្រះអង្គផ្ដល់សេរីភាពឲ្យពួកគេ 때로 이제 제 아들이 지금 7살인데 뭐 말썽도 많이 피웁니다. កូនប្រុសរបស់ខ្ញុំឲ្យពេលនេះអាយុ7ឆ្នាំហើយវាក៏ខូចដែរ 말을 안 들을 때는 막 이렇게 때려주고 싶기도 해요. ពេលខ្លះដែលពេលអត់ស្ដាប់បង្គាប់ខ្ញុំក៏វាយគេដែរ 그런데 제가 말 잘 듣는 아이로 하려면 정말 로봇처럼 하든지 정말 엄하게 해가지고 막 조금만 잘못해도 혼내면 아이는 제 말을 아마 잘 들을 겁니다. ក៏ប៉ុន្តែបើសិនជាឧទាហរណ៍ថាខ្ញុំព្យាយាមតានតឹងជាមួយនឹងតឹងតែងជាមួយនឹងកូនហើយបើសិនវាធ្វើខុសអីបើវាមិនស្ដាប់បង្គាប់ទេខ្ញុំវាយវាអញ្ចឹងវាប្រហែលជាអាចនឹងស្ដាប់បង្គាប់ខ្ញុំ 그러나 그렇게 하면 아버지와 아들이 정말 사랑의 관계, 인격적인 관계가 될까요? ក៏ប៉ុន្តែសួរថាបើសិនជាយើងធ្វើបែបហ្នឹងតើទំនាក់ទំនងរវាងឪពុកនិងកូននោះអាចកើតជាទំនាក់ទំនងល្អទេ 여러분 사람은 하나님의 형상대로 창조되었기 때문에 자기가 생각하는 대로 뭐 하고 싶은 대로 뭐 밥을 먹고 잠을 자고 뭐 일도 하고 그렇게 자유의지로 행동을 할 수 있습니다. ទាំងអស់គ្នាដោយសារតែព្រះអង្គបានបង្កើតមនុស្សឲ្យមានអង្គរូបអង្គដូចរូបអង្គរបស់ព្រះជាម្ចាស់នៅក្នុងមនុស្សអញ្ចឹងហើយមនុស្សមានសេរីភាពពួកគេអាចធ្វើការសម្រេចចិត្តដោយខ្លួនឯងធ្វើអ្វីតាមការបំណងរបស់ខ្លួនឯងដូចជាចង់កេងចង់ញ៉ាំចង់ធ្វើអីគឺតាមចិត្តខ្លួនឯង 지난번에도 말씀을 드렸었는데 부모님이 내가 너 과자 사러 갔다 올게 하면서 너 여기 놀이터에서만 이렇게 재밌게 놀아라고 얘기를 했어요. លោកមុនយើងមកលោកឧទាហរណ៍តទៅចំណុចហ្នឹងដែរយើងនិយាយម្ដងទៀតគឺថាមានឪពុកម្ដាយហ្នឹងគាត់យកកូនរបស់គាត់ទៅលេងនៅក្នុងសួនកុមារហើយឲ្យពួកគេលេងតាមចិត្តនៅក្នុងសួនកុមារហ្នឹង 그러면 아이는 이 놀이터에서 자기가 놀고 싶은 거 마음껏 놀면 됩니다. ចឹងហើយសម្រាប់កូនហ្នឹងគឺគេអាចលេងអ្វីគ្រប់យ៉ាងនៅក្នុងហ្នឹងតាមតែចិត្តរបស់ខ្លួនឯងតាមបំណងរបស់ខ្លួនឯង 부모가 아이한테 너 미끄럼만 타야 돼, 너 이거 뭐 저거 해야 돼 그렇게 강요하진 않죠. អញ្ចឹងឪពុកម្ដាយហ្នឹងអត់បានបង្ខំកូនឬមួយក៏គៀបសង្កត់កូនឲ្យលេងតែអាលំអិលហ្នឹងឬមួយក៏លេងតែរបស់នេះឬរបស់នោះឡើយ 네, 또 이렇게 공놀이하고 차 있는데 큰 길로 나오면 위험하니까 절대 혼자 나오면 안 돼라고 말을 했습니다. ចឹងហើយគាត់ក៏បានឪពុកម្ដាយនឹងក៏បានបញ្ជាក់ប្រាប់កូនទៀតថាបើសិនជាមកលេងនៅក្រៅសួនកុមារអាចនឹងគ្រោះថ្នាក់ដោយសារឡានបុកអញ្ចឹងហើយមិនគាត់ប្រកបប្រាប់កូនថាដាច់ខាតមិនឲ្យចេញក្រៅទេ 그러면 아이는 부모님 말씀을 듣고 놀이터에서 놀고 있으면 엄마 아빠가 아이스크림을 사오겠죠. អញ្ចឹងបើសិនជាកូននឹងស្ដាប់បង្គាប់ឪពុកម្ដាយឲ្យលេងតែនៅក្នុងសួនហើយឪពុកឯងគាត់ទៅទិញការ៉េមយកមកឲ្យគាត់ 네, 부모가 아이한테 놀이터에서 마음껏 놀아 자유의지를 준 겁니다.
ចឹងការដែលធ្វើបែបនេះគឺឪពុកម្ដាយហ្នឹងគឺគាត់បានផ្ដល់គេហៅឆន្ទៈសេរីផ្ដល់សេរីភាពឲ្យកូនរបស់គាត់លេងគ្រប់យ៉ាងបានតាមសេរីនៅក្នុងសួនកុមារ 근데 아이가 부모님 말씀을 듣지 않고 예, 이렇게 길가에서 공놀이 하다가 사고 날 수 있잖아요. ក៏ប៉ុន្តែបើកូនហ្នឹងវាអត់ស្ដាប់បង្គាប់វាទៅលេងនៅខាងក្រៅវាទៅលេងបាល់នៅខាងក្រៅនៅតាមផ្លូវអញ្ចឹងវាអាចនឹងគ្រោះថ្នាក់ 예, 부모님 말씀을 듣지 않고 불순종하고 자기 마음대로 한 것이 죄죠. អញ្ចឹងហើយការដែលកូនហ្នឹងគាត់មិនស្ដាប់បង្គាប់ឪពុកម្ដាយរបស់គាត់ទៅលេងនៅខាងក្រៅតាមបំណងចិត្តរបស់ខ្លួនឯងអាហ្នឹងហើយគេហៅថាអំពើបាប 하나님께서는 아담에게 너 선악과 따먹지 마, 따먹으면 죽는다 이렇게 말씀하셨고 아담은 충분히 그 말씀을 지킬 수 있는 능력이 있었습니다. អញ្ចឹងការដែលព្រះជាម្ចាស់បានផ្ដាំប្រាប់អាដាមថាមិនឲ្យញ៉ាំផ្លែដឹងខុសត្រូវទេបើសិនជាញ៉ាំនឹងស្លាប់តាមពិតនៅក្នុងពេលនោះអាដាមមានសមត្ថភាពគ្រប់គ្រាន់ក្នុងការស្ដាប់បង្គាប់ 근데 아담이 자기 자유의지를 가지고 자기가 하나님처럼 되려고 눈이 밝아지고 지혜롭게 되려고 예, 선악과를 따먹고 말았죠. ក៏ប៉ុន្តែលោកអាដាមហ្នឹងគាត់បែរទៅជាប្រើប្រាស់សេរីភាពដែលព្រះជាម្ចាស់ប្រទានឲ្យគាត់ហ្នឹងទៅធ្វើអ្វីដែលមិនគប្បីមិនស្ដាប់បង្គាប់ព្រះជាម្ចាស់គឺគោលបំណងរបស់គាត់គឺចង់ឲ្យខ្លួនឯងខ្លាចដូចជាព្រះជាម្ចាស់ចង់ឲ្យខ្លួនឯងមានប្រាជ្ញាហើយនឹងផ្នែកខ្លួនឯងភ្លឺដូចផ្នែកព្រះជាម្ចាស់អញ្ចឹងហើយបានជាគាត់ទៅបេះញាក់ផ្លែហ្នឹងញ៉ាំដោយមិនស្ដាប់បង្គាប់ 네, 그래서 아담이 선악과를 따먹은 것은 자기 자유의지를 가지고 한 것이기 때문에 그 죄의 책임은 아담에게 있는 것입니다. អញ្ចឹងហើយត្រង់នេះគឺដោយសារតែអាដាមនឹងគាត់បានយកសេរីភាពដែលព្រះជាម្ចាស់ប្រទានឲ្យគាត់នឹងយកទៅបេះផ្លែនឹងញ៉ាំដោយបំណងចង់ដូចព្រះជាម្ចាស់ត្រង់នេះហើយគឺជាអំពើបាបទំនួលខុសត្រូវរបស់អាដាម 네, 아담이 선악과를 따먹고 죄를 짓고 타락한 거에 대해서는 다음 주에 자세히 배우도록 하겠습니다. ត្រង់ចំណុចដែលអាដាមបេះផ្លែដឹងខុសត្រូវហើយគាត់ធ្លាក់ចុះទៅក្នុងអំពើបាបគាត់មានបញ្ហានោះយើងនឹងរៀននៅសប្តាហ៍ក្រោយ 근데 이 하나님의 작정 안에서 보면 어쨌거나 이 모든 일들, 모든 사건들이 하나님의 작정 안에 다 포함이 되긴 합니다. ក៏ប៉ុន្តែបើយើងមើលនៅក្នុងការកំណត់ទុករបស់ព្រះជាម្ចាស់យើងអាចដឹងថាគ្រប់បញ្ហាទាំងអស់វាសុទ្ធតែស្ថិតនៅខាងក្នុងការគ្រប់កំណត់ទុករបស់ព្រះជាម្ចាស់ 근데 이 하나님의 작정도 좀 어려운 부분이기 때문에 우리가 완전하게 100% 이해하기는 또 쉽지는 않습니다. ត្រង់ចំណុចតាក់ទងនឹងការកំណត់ទុករបស់ព្រះជាម្ចាស់បើស្ថានភាពវាពិបាកខ្លាំងអញ្ចឹងហើយប្រហែលជាពួកយើងមិនអាចយល់បានទាំងអស់ទេ 네, 8번째 문제, 하나님께서는 이 작정하신 일을 어떻게 이루시는가? អញ្ចឹងយើងមើលសំណួរបន្ទាប់សំណួរទី8អញ្ចឹងគេសួរថាតើព្រះជាម្ចាស់សម្រេចការកំណត់ទុករបស់ព្រះអង្គដោយរបៀបណា 네, 하나님께서는 이 작정하신 일을 창조와 섭리의 일로 이루십니다. អញ្ចឹងគឺព្រះជាម្ចាស់បានធ្វើការអនុវត្តការសម្រេចការកំណត់ទុករបស់ព្រះអង្គនឹងគឺតាមរយៈការបង្កើតនិងការធ្វើអភិបាលកិច្ច 네, 창조, 섭리. 첫 번째 창조에 대해서 아까 다시 한번 보면 여기 나오죠. 하나님의 작정의 실행 어떻게 하는가? 창조를 통해서 섭리를 통해서 하신다. អញ្ចឹងយើងមកមើលតារាងរបស់យើងម្ដងទៀតគឺត្រង់ចំណុចទី8គឺការអនុវត្តការកំណត់ទុករបស់ព្រះជាម្ចាស់ព្រះអង្គអនុវត្តការកំណត់ទុករបស់ទ្រង់ដោយពីររបៀបទី1គឺការបង្កើតទី2គឺអភិបាលកិច្ច 자, 그래서 지금부터는 우리 이제 9번부터 12번까지 창조란 무엇이고 사람은 어떻게 창조하셨나 배울 거고요. អញ្ចឹងយើងមកមើលសំណួរទី9គឺគេសួរថាតើការបង្កើតជាអ្វីហើយសំណួរទី10តកតងនឹងការបង្កើតមនុស្ស 그리고 섭리란 무엇이고 또 사람을 향한 특별한 섭리란 무엇인가 다시 한번 복습하겠습니다. ហើយចំណុច2ទៀតគឺអភិបាលកិច្ចជាអ្វីហើយការអភិបាលកិច្ចពិសេសសម្រាប់មនុស្សជាអ្វី 여러분 이렇게 좀 표로 보니까 좀 이해가 많이 되지 않아요? បងប្អូនយើងរៀបជាតារាងអញ្ចឹងបងប្អូនអាចនឹងស្រួលយល់ទេ 자, 9번 창조란 무엇인가? សំណួរទី9គឺថាការបង្កើតគឺជាអ្វី 네, 창조의 일은 하나님이 모든 것을 아무것도 없는 상태에서 만드신 것이고 또 그의 능력의 말씀을 하셨다. 6일 동안 만드셨고 만드신 모든 것이 보기 매우 좋았다라고 말씀합니다. អញ្ចឹងកិច្ចការបង្កើតរបស់ព្រះជាម្ចាស់គឺជាការដែលព្រះជាម្ចាស់បង្កើតសពសារពើពីនតិភាពកន្លែងនេះគឺពីអ្វីដែលគ្មានទ្រង់បានធ្វើកិច្ចការបង្កើតរយៈពេល6ថ្ងៃ
ដោយព្រះបន្ទូលដល់មានព្រះចេស្តាហើយគ្រប់យ៉ាងដែលព្រះអង្គបង្កើតសុទ្ធតែល្អប្រពៃណាស់ 우리 성경을 보면 창세기 1장 1절에 태초에 하나님이 하늘과 땅과 모든 것을 지으셨다라고 시작하죠. ដូចយើងមើលក្នុងព្រះគម្ពីរលោកុមារចំពុកទី1ខទី1បានចែងយ៉ាងច្បាស់ថាការដើមដំបូងឡើយព្រះជាម្ចាស់បានបង្កើតផ្ទៃមេឃនិងផែនដី 하나님이 말씀으로 이렇게 창조하시죠. 빛이 있으라 하니까 빛이 생기고 말씀으로 창조하셨습니다. គឺយើងមើលនៅក្នុងគម្ពីរបានបញ្ជាក់ប្រាប់ហើយគឺព្រះអង្គបានបង្កើតដោយព្រះបន្ទូលរបស់ព្រះអង្គដូចជាព្រះអង្គនិយាយថាចូលឲ្យមានពន្លឺពេលនោះពន្លឺក៏កើតមានឡើង 또 6일 동안 하나님께서 창조하셨고요. ហើយព្រះអង្គបានចំណាយពេល6ថ្ងៃក្នុងការបង្កើត 예. 자, 그다음에 10번째는 사람에 대한 창조인데 하나님께서 사람을 어떻게 지으셨나요? ซึ่งចំណុចទីសំណួរបន្ទាប់គឺថាតើព្រះជាម្ចាស់បានបង្កើតមនុស្សដោយរបៀបណា 예. 그에 대한 대답은 하나님께서 사람을 남자와 여자로 창조하셨습니다. ចឹងយើងមើលគឺព្រះអង្គបានបង្កើតមនុស្សជាមនុស្សប្រុសនិងមនុស្សស្រី 그리고 하나님께서 그 지식과 공의와 거룩함에 있어서 하나님 자신의 형상을 똑같이 사람을 창조하셨습니다. ហើយព្រះអង្គបានបង្កើតមនុស្សយើងនឹងឲ្យមានភាពដូចជាព្រះអង្គត្រង់ប្រាជ្ញាសុក្រិតភាពនិងភាពបរិសុទ្ធ 그리고 사람에게 모든 피조물을 다스릴 수 있는 그 통치권을 하나님께서 우리 사람에게 주셨습니다. ហើយទ្រង់ថែមទាំងប្រទានសិទ្ធិគ្រប់គ្រងលើសពសារពើដែលព្រះអង្គបានបង្កើតដល់មនុស្ស 예, 우리 창세기 1장 26절 말씀. យើងមើលលោកុមារចំពុកទី1ខទី21តូចជួយអានមួយ លោកុមារចំពុក1ខ21ព្រះមានព្រះបន្ទូលថាចូលយើងបង្កើតមនុស្សឲ្យដូចជារូបយើងឲ្យមានភាពដូចយើងហើយចូលឲ្យគេមានអំណាចលើត្រីសមុទ្រលើសត្វហើរលើអាកាសលើសត្វជើង4និងលើផែនដីទាំងមូលព្រមទាំងសត្វលួនវាដែលវានៅលើផែនដីផងលក្ខណៈរបស់ព្រះជាម្ចាស់សិទ្ធិត្រួតត្រាអាមែន 아멘. 여러분 자녀는 부모를 닮습니다. អរគ្នាយើងដាក់ឃើញអញ្ចឹងកូនគេជិតដូចឪពុកម្ដាយរបស់គេ 그렇듯이 우리 사람도 하나님의 형상을 따라서 지음을 받았습니다. ដូចគ្នាអញ្ចឹងពួកយើងក៏ត្រូវបានព្រះជាម្ចាស់បង្កើតឲ្យមានលក្ខណៈដូចព្រះអង្គមានភាពដូចព្រះអង្គដែរ 그런데 우리 아담이 죄를 지음으로 말미암아 하나님의 형상을 잃어버렸어요. ក៏ប៉ុន្តែដោយសារតែអាដាមក៏បានប្រព្រឹត្តអំពើបាបអញ្ចឹងលក្ខណៈដែលជាដូចជាព្រះជាម្ចាស់ដែលមាននៅក្នុងមនុស្សយើងនឹងយើងបានបាត់បង់វា 우리가 예수님을 믿으면 다시 하나님의 자녀가 됩니다. ក៏ប៉ុន្តែនៅពេលយើងជឿព្រះយេស៊ូវយើងនឹងក្លាយជាកូនព្រះអង្គវិញ 즉 우리가 하나님의 형상을 다시 회복하는 거죠. វាមានន័យថារូបអង្គឬមួយក៏លក្ខណៈរបស់ព្រះដែលមាននៅក្នុងយើងនឹងវានឹងត្រឡប់ទៅជាប្រសើរឡើងវិញ 우리가 다시 하나님을 아버지라고 부릅니다. អញ្ចឹងហើយយើងអាចហៅព្រះជាម្ចាស់ថាព្រះវរបិតាវិញ 이것이 바로 기독교에서 말하는 복음이고 우리가 구원받는 거예요. នេះជាដំណឹងល្អដែលគ្រីស្ទសាសនាយើងបាននិយាយហើយនេះឯងគឺជាសេចក្តីសង្គ្រោះដែលយើងទទួលបាន 자, 섭리. 열 번째는 하나님의 섭리하시는 일이란 무엇일까요? សំណួរទី11សល់2សំណួរទៀតទេតើអភិបាលកិច្ចរបស់ព្រះជាម្ចាស់គឺជាអ្វី 예, 하나님의 섭리하시는 일이란 그분의 최고의 거룩과 지혜와 능력으로 모든 창조물과 그 모든 행동을 보존하시고 다스리는 것입니다. ចឹងអភិបាលកិច្ចរបស់ព្រះជាម្ចាស់គឺជាកិច្ចការថែរក្សានិងគ្រប់គ្រងលើគ្រប់ស្នាព្រះហស្ថដែលទ្រង់បានបង្កើតនិងការប្រព្រឹត្តរបស់វាហើយសេចក្តីបរិសុទ្ធប្រាជ្ញានិងឫទ្ធាដោយសេចក្តីការដែលព្រះអង្គធ្វើបែបហ្នឹងគឺដោយសេចក្តីបរិសុទ្ធប្រាជ្ញាញាណនិងឫទ្ធានុភាពដ៏ខ្ពស់បំផុតរបស់ព្រះអង្គ 하나님의 섭리의 뜻은 잘 다스리고 보존하신다. ខ្ញុំថាគោលបំណងដែលព្រះអង្គធ្វើអភិបាលកិច្ចហ្នឹងគឺដើម្បីថែរក្សាហើយនឹងគ្រប់គ្រង 섭리의 대상은 모든 창조물 그리고 모든 행동입니다. ចឹងកម្មវត្ថុដែលព្រះអង្គធ្វើអភិបាលកិច្ចពីលើគឺមានគ្រប់របស់ដែលព្រះអង្គបង្កើតគ្រប់ស្នាព្រះហស្ថដែលព្រះអង្គបង្កើតហើយនឹងគ្រប់ការប្រព្រឹត្តរបស់ស្នាព្រះហស្ថទាំងអស់នោះ 그리고 섭리의 방식에 있어서는 하나님의 최고의 거룩
지혜, 능력으로 일하십니다. ហើយរបៀបដែលព្រះអង្គធ្វើអភិបាលកិច្ចនោះគឺព្រះអង្គធ្វើដោយភាពបរិសុទ្ធប្រាជ្ញាញាណនិងឫទ្ធានុភាពដ៏ខ្ពស់បំផុតរបស់ព្រះអង្គ 그래서 우리 나쁜 일이 있든 좋은 일이 있든 모든 것들이 하나님의 섭리 안에서 이루어진다면 그것이 다 좋은 결과로 나타납니다. អញ្ចឹងទោះបីជាកិច្ចការខ្លះរឿងរ៉ាវខ្លះមិនល្អកើតឡើងឬមួយក៏យ៉ាងណាក៏ដោយក៏ប៉ុន្តែបើកិច្ចការនោះស្ថិតនៅក្នុងអភិបាលកិច្ចរបស់ព្រះជាម្ចាស់គ្រប់យ៉ាងលទ្ធផលចុងក្រោយនឹងប្រសើរមិនខាន 로마서 8장 28절 말씀. យើងមើលចំពុកទីរ៉ូមចំពុកទី8ខទី28ភគ្គទីអានមួយ យើងដឹងថាគ្រប់ការទាំងអស់ខំគ្នាឡើងសម្រាប់ជាសេចក្តីល្អដល់អស់អ្នកដែលស្រឡាញ់ព្រះគឺអស់អ្នកដែលព្រះអង្គត្រាស់ហៅស្របតាមគម្រោងការរបស់ព្រះអង្គរ៉ូមចំពុក8ខ28 아멘. 여러분 혹시 뭐 제가 넘어져서 다쳤어요. 그런데 더 넓게 보면 하나님의 섭리 안에서 그것이 나중에 좋은 결과로 나타날 수 있다는 겁니다. ជំនាញន័យថាជួនកាលយើងអាចនឹងដួលយើងអាចនឹងដើរដួលហើយរបួសក៏ប៉ុន្តែបើសិនយើងមើលឲ្យវែងឆ្ងាយការកិច្ចការហ្នឹងវាគឺជាកិច្ចការដែលប្រសើរនៅពេលក្រោយ 이스라엘 백성들이 출애굽할 때 바로 이렇게 출애굽하지 않고 더 어려움을 당하고 이스라엘에 10가지 재앙이 내렸잖아요. ដូចយើងបានដឹងអញ្ចឹងនៅពេលដែលជនជាតិអ៊ីស្រាអែលចាក់ចេញពីប្រទេសអេស៊ីពួកគេមិនបានចេញមកដោយស្រួលនោះទេពួកគេត្រូវឆ្លងកាត់គ្រោះទុក្ខវេទនារហូតដល់10ប្រភេទហើយទើបអាចចេញមកបាន 그 10가지 재앙을 통해서 결국 하나님께서 애굽의 모든 신들은 가짜 신이다. 그것을 나타내신 것이고요. ចឹងការដែលព្រះអង្គបានដាក់ទុក្ខវេទនាចំនួន10នៅប្រទេសអេស៊ីនឹងគឺចុងក្រោយព្រះអង្គចង់បញ្ជាក់ប្រាប់ថាគ្រប់ព្រះទាំងអស់ដែលនៅក្នុងប្រទេសអេស៊ីគឺសុទ្ធតែជាព្រះខ្លាំងខ្លាយ 그리고 여호와 하나님이 진짜 참신이다. 유일하신 하나님이다. 구원자시다. 그것을 모든 사람에게 다 알게 하셨습니다. អញ្ចឹងតាមរយៈនោះព្រះអង្គបានប្រាប់បង្ហាញប្រកាសដល់មនុស្សទាំងអស់ឲ្យបានដឹងថាព្រះដែលមានតែមួយគត់ហើយព្រះដែលពិតប្រាកដនោះមានតែព្រះយេហូវ៉ាមួយអង្គប៉ុណ្ណោះ 예, 모든 일에 하나님의 섭리가 있다는 것을 우리가 믿고 믿음으로 고백하기를 소망합니다. អញ្ចឹងយើងជឿថាគ្រប់កិច្ចការទាំងអស់សុទ្ធតែស្ថិតក្រោមអភិបាលកិច្ចរបស់ព្រះជាម្ចាស់ហើយសូមឲ្យពួកយើងសារភាពក្តីជំនឿបែបនេះ 자, 12번 마지막. 하나님께서 사람이 창조된 그 상태에 있을 때 사람에 대해서는 어떤 특별한 섭리를 하셨나요? 입니다. អូខេដល់សំណួរចុងក្រោយតើព្រះជាម្ចាស់បានធ្វើអភិបាលកិច្ចពិសេសអ្វីសម្រាប់មនុស្សនៅពេលដែលគេស្ថិតក្នុងសភាពពេលបង្កើតដំបូង 예, 그에 대한 대답은 하나님께서 사람을 창조하신 그때 선악을 알게 하는 나무의 열매를 먹지 말라. 그 완전한 순종을 조건으로 아담과 생명의 언약을 하셨습니다. ចឹងចម្លើយរបស់វាគឺថានៅពេលដែលព្រះជាម្ចាស់បង្កើតមនុស្សទ្រង់បានតាំងសេចក្តីសញ្ញានៃជីវិតជាមួយគេក្នុងលក្ខខណ្ឌតម្រូវឲ្យមនុស្សនឹងស្ដាប់បង្គាប់ទាំងស្រុងតាមរយៈការហាមមិនឲ្យបរិភោគផ្លែដឹងខុសត្រូវជាដាច់ខាត 예, 창세기 2장 17절 말씀. យើងមើលលោកុបាទចំពុកទី2ខទី17តែមិនត្រូវបរិភោគផ្លែពីដើមដឹងខុសត្រូវនោះឡើយត្បិតនៅថ្ងៃណាដែលអ្នកបរិភោគនឹងត្រូវស្លាប់ជាមិនខាន 예, 아까도 제가 말씀을 드렸지만 하나님께서 인간을 로봇처럼 만드셨으면 아니면 뭐 선악과를 안 만들었으면 선악과 안 먹고 죄를 안 지었겠죠. ចឹងដូចយើងនិយាយមិញហ្នឹងចឹងបើសិនជាព្រះអង្គអត់បង្កើតដើមខុសត្រូវមកហើយព្រះអង្គអត់ធ្វើឲ្យមនុស្សយើងអត់ធ្វើឲ្យអាដាមអ៊ីវ៉ាធ្វើឲ្យអាដាមហើយនិងអ៊ីវ៉ាមិនអាចបេះផ្លែនឹងបានទៅប្រហែលជាវាអត់មានបញ្ហាអីកើតឡើងទេ 그런데 여러분 생각해 보세요. 여러분이 정말 로봇이라면 뭐 누가 사장님이 시키는 대로 여러분 일반 한다면 여러분 행복하겠어요? ប៉ុន្តែបងប្អូនគ្នាសាកឧទាហរណ៍យើងសាកគិតមើលថាតើបើយើងត្រូវបានព្រះអង្គបង្កើតមកដូចជារបូតចឹងហើយពួកយើងធ្វើអ្វីដែលព្រះអង្គប្រកបព្រះអង្គប្រកបមួយម៉ាត់ធ្វើមួយម៉ាត់បង្កប់ពីរម៉ាត់ធ្វើពីរម៉ាត់តែយើងមានសុភមង្គលទេ 여러분 하나님께서 우리 사람에게 자유의지를 주신 것은 정말 큰 은혜입니다. ទាំងអស់គ្នាការដែលព្រះជាម្ចាស់បង្កើតយើងឲ្យផ្ដល់ឆន្ទៈសេរីមានថាផ្ដល់សេរីភាពឲ្យយើងហ្នឹងណាវាគឺជាប្រពោដ៏ធំមែនតើសម្រាប់យើង 하나님께서는 아담에게 자발적으로 순종하기를 원하신 거죠. គឺព្រះ
អង្គចង់ឲ្យអាដាមគោរពទ្រង់ស្ដាប់បង្គាប់ទ្រង់ដោយខ្លួនឯង 그리고 하나님은 아담과 인격적으로 관계를 맺고 사랑의 관계를 맺고 싶으셨던 겁니다. ហើយការដែលព្រះអង្គធ្វើអញ្ចឹងគឺព្រះអង្គចង់មានទំនាក់ទំនងជាបុគ្គលគេហៅបុគ្គលិកភាពជាមួយនឹងអាដាមហើយព្រះអង្គចង់មានទំនាក់ទំនងនៃក្តីស្រឡាញ់ជាមួយនឹងអាដាម 그리고 이 방금 읽었던 이 말씀을 반대로 해석하면 아담아, 네가 내 말에 순종하면 내가 너에게 영원한 생명을 줄게. 이렇게 해석할 수가 있는 겁니다. ซึ่งសម្រាប់ខគម្ពីរនេះបើយើងបកស្រាយមកបែបទៀតយើងអាចនិយាយផ្ទុយមកវិញយើងអាចនិយាយថាវាមានន័យថាព្រះជាម្ចាស់បាននិយាយទៅអាដាមថាអាដាមឲ្យតែឯងស្ដាប់បង្គាប់យើងនឹងផ្ដល់ជីវិតអស់កលដល់ឯង 하나님께서 이런 축복을 주신 것은 우리 정말 엄청나게 놀랍고 대단한 영광스러운 일이죠. ซึ่ងការដែលព្រះអង្គបានសន្យាជាមួយយើងប្រទានពរបែបហ្នឹងដល់យើងវាគឺជារឿងដែលអស្ចារ្យនិងវាជារឿងដែលជាសេរីរឿងរបស់យើងមែនតើ 그런데 왜 아담이 불순종했는지, 왜 또 죄를 지었는지 그거에 대해서는 다음 주에 우리가 배우도록 하겠습니다. ក៏ប៉ុន្តែយើងមើលហេតុអ្វីបានជាអញ្ចឹងហើយអាដាមនៅតែប្រព្រឹត្តអំពើបាបនៅតែបេះផ្លាយដឹងខុសត្រូវនឹងញ៉ាំអញ្ចឹងមេរៀនហ្នឹងយើងនឹងរៀននៅសប្តាហ៍ក្រោយ 또 죄가 뭔지, 또 아담이 죄를 지었는데 왜 우리도 죄인으로 태어나는지 그것도 다음 주에 다시 배우겠습니다. ហើយនៅសប្តាហ៍ក្រោយគឺយើងរៀនអំពីអ្វីជាអំពើបាបហើយអ្វីបានជាអាដាមម្នាក់សោះអ្នកប្រព្រឹត្តអំពើបាបហើយអីមានបាបអីដល់ពួកយើងទៀត 네, 기도하겠습니다. យើងនឹងអធិដ្ឋាន 하나님, 우리가 그동안 배웠던 내용들을 복습하는 시간을 가졌습니다. ព្រះជាម្ចាស់ពួកយើងបានរំលឹកមេរៀនដែលពួកយើងបានរៀនកន្លងមកនៅថ្ងៃនេះ 우리가 또 표를 통해서 좀 체계적으로 좀 이해하기 쉽게 배웠는데요. ហើយពួកយើងបានរៀបវាជាតារាងដែលឲ្យពួកយើងងាយស្រួលក្នុងការយល់ហើយនឹងចងចាំ 우리가 이 배운 내용들을 내가 잘 이해하고 또 다른 사람에게 잘 설명해 줄 수 있도록 하나님 깨닫게 하여 주옵소서. ចឹងហើយបិតាសូមឲ្យពួកយើងបានយល់នៅអ្វីដែលពួកយើងបានរៀនហើយឲ្យពួកយើងអាចចេះយកវាទៅបង្រៀនឬក៏ប្រាប់អ្នកដទៃបានផង 우리가 이 하나님의 말씀을 정확하게 깨닫지 못하면 이단이 와서 우리 유혹할 때 우리가 쉽게 넘어질 수 있습니다. បើសិនជាពួកយើងមិនបានយល់អំពីព្រះបន្ទូលរបស់ព្រះអង្គឲ្យបានច្បាស់លាស់នោះទេនៅពេលដែលមានខាងគ្រូខ្លាំងខ្លាញ់និកាយខុសឆ្គងមកលបួងពួកយើងងាយនឹងធ្លាក់ចុះជាមួយនឹងពួកគេ 우리가 소율의 분답을 잘 배워서 우리 안에 믿음이 건강하게 또 교리를 잘 배워서 우리의 믿음이 바르게 자라게 하여 주시옵소서. បិតាសូមឲ្យតាមរយៈការរៀនព្រះគម្ពីរការរៀនគោលសំណួរចម្លើយគោលលទ្ធិនេះសូមឲ្យក្តីជំនឿរបស់យើងជឿបានត្រឹមត្រូវជឿបានច្បាស់លាស់ហើយសូមឲ្យតាមរយៈការរៀនគោលលទ្ធិនេះសូមឲ្យជំនឿរបស់ពួកយើងបានរឹងមាំហើយនឹងច្បាស់លាស់ផងដែរ 하나님께서 우리에게 원하시는 삶이 무엇인지 잘 깨닫고 순종하게 하옵소서. សូមឲ្យព្រះអង្គបានជួយឲ្យពួកយើងបានដឹងថាតើព្រះអង្គអ្វីតើជីវិតបែបណាដែលព្រះអង្គសពព្រះハរតីហើយឲ្យសូមជួយឲ្យពួកយើងបានស្ដាប់បង្គាប់ទ្រង់ 감사드리며 예수님의 이름으로 기도합니다. អរគុណព្រះអង្គក៏អធិដ្ឋានក្នុងព្រះនាមព្រះអង្គម្ចាស់ព្រះយេស៊ូវគ្រីស្ទអាមែន